អនុញ្ញាតគ្រប់បងប្អូនប្រិយមិត្តអ្នកស្តាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណនៈ Pro KX អフィសានយុតិថៃបាទសំឡេងនៅអត្តបតដ៏ស្រំឲ្យខ្លីៗចំនួន3មកសម្រាប់ជូនដល់ប្រិយមិត្តអ្នកស្តាប់ដែលអត្តបតទី1 slot ចិត្តណាស់អតិតតតារាសម្ដែងថៃ Melchi Phaphat បានបាំងសម្រាប់ខ្លួនឯងនៅក្នុងផ្ទះហើយមិនចង់ទៅវិញបាទប្រិមិត្តនេះគឺតែកតែតារាសម្ដែងថៃដល់របៃឈ្មោះនោះទេឈ្មោះថា Melchi Phuphat បាទបាំងសម្រាប់ខ្លួនឯងបែបនេះ បាទទីធិតយើងមកតាមដានលំអិតបន្តថែមអត្តវត្តីទី2អ្នកនាងអៅសគុនកញ្ញាបង្ហាញចាត់រំភើបខ្លាំងក្រោយបានធ្វើពិធីគោរពដង្កុនចំពោះលោកគ្រូពឿងឈៀងបាទប្រិមត្តបានស្គាល់ហើយតារាចម្រៀងប្រចាំព្រឹត្តិការណ៍រស្មីហងមាសអ្នកនាងអៅសគុនកញ្ញានេះស្ាសតែបានបង្ហាញនៅកម្មវិធីរំលឹកដង្កុនដល់លោកគ្រូបាទមើលទៅប៉ិតជា ល្អមែនតែនដែលអកតញ្ញូបែបនេះបាទរាជ្យយើងមកតាមតានលំអិតបន្ថែមអតបัติទី3និយាយស្រួយបាក់ចង្កេះពិធីការនីសូថាពេញពេញថាអូនធំឡើងអូនយកនិយាយស្រួយទៅដាក់វត្តកឹកមួយចន្ទុះពេញពេញបានឆ្លៅថាឆ្លៅថាម៉េចទៅប្រិមិតបានស្គាល់ហើយបាទអ្នកលក់អនឡាញដល់ល្បីឈ្មោះ ដែលមកមិនសំចៃនោះបាទនិយាយស្រួយហើយយាយៗតាមប៉တ်នោះគ្នានៅក្មេងបាទស្អាតស្អាតនោះទេរះសម្ញាមមកខាងក្រាក់អលីស្រាប់តែបាទឃើញថាបានឡើងនៅក្នុងកម្មវិធីទលទស្សន៍មួយបាទ PNN មួយនឹងកូនតែម្ដងហើយកូនវិញមើលទៅប៉တ်ជាឆ្លាតមែនតើបាទអញ្ចឹងប្រិយមិត្តយើងមកតាមដានលម្អិតនៅអត្ថបទទាំងបីនេះដូចតទៅឆ្លတ်ចាត់ណាស់អតីតតារាសម្ដែងថៃមីឈិលភូផាត់បានបាញ់សម្រាប់ខ្លួនឯងនៅឯប្រទេសថ្មីថ្មីនេះដំណឹងដល់គោអារុនផុតនិងសោកស្តាយមួយបានកើតឡើង ពេលពេញបណ្ដាញសង្គមសិល្បៈថៃក្រោយអតិតកតារាសម្ដែងល្បីនៅក្នុងសម័យ90លោកមីឈីលភូផាត់បានបាញ់សម្លាប់ខ្លួនឯងនៅក្នុងផ្ទះការប្រយុទ្ធថ្ងៃទី16ខែមករាឆ្នាំ2022វេលាម៉ោងប្រមាណ11:30នាទីយប់យោងតាមការបញ្ជាក់ពីមន្ត្រីជំនាញបានអង្កត់ថាអតិតកតារាសម្ដែងប្រុសរូបនេះត្រូវបានសមាជិកគ្រួសារប្រទេសឃើញដេកស្លាប់ទៅក្នុងផ្លុកឈាមនៅបន្ទប់គេងជាន់ទី2ដោយសារតែសពមានស្នាម ក្រពំភ្លើងត្រង់ក្បាលគឺក៏បានរកឃើញបន្ទះក្របកំព្លើងប្រវែង0.22ចំនួនមួយបងនៅក្បាលគាត់ក្រុមគ្រូសាបានបញ្ជាក់ថាលោកមីឈិលមិនមានទំនាស់ជាមួយអ្នកនោណាឡើយហើយក៏មិនមានលើសលែងវាយបកបឆ្លោះគ្នាអ្វីនោះដែរតែគេបានដឹងថាតារាប្រុសរូបនេះមានជំនឿបាក់ទឹកចិត្តគំងងោដោយសារតែលោកធ្លាប់ជាតារាសម្ដែងល្បីនៅសម័យ90ជាងតែក្រោយមកចុងឆ្នាំ2008គាត់បានធ្លាក់ខ្លួនមានជំនឿប្រចាំកាយ methodograph មិនសូវរំមាំដែលតម្រូវឲ្យ ਲੋ កត្រូវសម្រាប់ជាបាននៅផ្ទះມັນអាចសម្ដែងបានទៀតនោះឡើយដែលជាហេតុធ្វើឲ្យគេសុខាណិដ្ឋានថាជំងឺបាក់តក្កិតរបស់ ਲੋ កបានកើតឡើងនៅពេលនោះហើយវាក៏ធនធ្ងោរហូតដល់ ਲੋ កបានសម្រាប់ចាត់បញ្ចប់ជីវិតជាជម្រះចុងក្រោយព្រមិទ្ធនៃគេតเตរនិងតារាសម្ដែងថៃបាទអតីតតារាសម្ដែងថៃទូសវ័ត90ជាងលោកមិឈិលបានបាញ់សម្រាប់ខ្លួនឯងបាត់ទៅហើយ តែគេសានិឋានថាជំងឺបាក់ទឹកចិត្តបាទអ៊ីសប្រេសិនហ្នឹងណាបាទគាត់ថាប៉ັດជាគួរឲ្យសោតស្ដាយនៅសមត្ថភាពអគុណប្រិយមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតនៅនេះកៅសុគន្ធកញ្ញាបង្ហាញចិត្តរំភើបខ្លាំងក្រោយបានធ្វើពិធីដង្គុនចំពោះលោកគ្រូពឿងឈៀងពេលនេះសិល្បៈករករណីជច្រើបានធ្វើការផ្ដាំគំនិតរៀបចំកម្មវិធីបនចម្រើនប្រជាជនជូនដល់ប្រតិចារសិល្បៈផ្នែកវរៈសិល្បៈ កោបពឿងឈិនដើម្បីជាការរំលឹកដល់គុណនៃការលះបង់ដ៏ធំធេងរបស់លោកគ្រូនៅពីក្រោយភាពជោគជ័យរបស់សិល្បករនិងផ្ទាំងទស្សនីយភាពថុំថុំតាំងតែមានលោកនៅពីក្រោយភាពជោគជ័យទាំងអស់នោះនៅដល់ថ្ងៃទី15ខែមករាឆ្នាំ2022នេះក្នុងកម្មវិធីបញ្ចំរើនប្រជាជនជូនដល់វិរៈសិល្បករពឿនឈៀងដែលបានៀបចំនៅវត្តបតុមបតីដែលបានឃើញវត្តមានសិល្បករករណីជាច្រើនបានចូលរួមកັບជាមួយ និងទឹកចិត្តរំភើបខ្លាំងចំពោះការៀបចំកម្មវិធីដើម្បីសម្ពាសដល់គុណដ៏មានអត្ថន័យចូលដល់វិរិយសិល្បៈកលរូបនេះក្នុងនោះដែរគេក៏បានឃើញវត្តមានរបស់កំពូលតារាចម្រៀងស្រីអ្នកនាងអសុគនកញ្ញាបានចូលរួមចំណែកក្នុងកម្មវិធីនេះដែរព្រមទាំងបានបញ្ហររូបភាពខ្សែបណ្ហាញពីអារម្មណ៍មានចិត្តរំភើបខ្លាំងក្រោយពីបានធ្វើការគោរពដល់គុណចំពោះលោកគ្រូនិងអ្នកនាងបានទម្លាយពីដំណំចិត្តសែនគោរពស្រឡាញ់ដោយបានលើកឡើងថា លោកគ្រូប្រៀបដូចជាឧបសម្ពាធទី2សម្រាប់អ្នកនាងនិងសិល្បករជាច្រានទៀតចា៎នោះអ្នកនាងអសុគនកញ្ញាបានចេះរៀបរាប់ថាក្នុងនាមជាកូនជាសិល្បករករណីមួយរូបនឹងជាអតិត្យអ្នកតការីរបំកូនប៉ັດជារំភើបសម្រាប់ថ្ងៃនេះដែលកូនបានមានឱកាសក្រាបសំពះស្រង់ទឹកជូនដល់លោកគ្រូដែលជាឧបសម្ពាធទី2ជាការគោរពដឹងគុណបំផុតនៅការលះបង់ធ្វើពេញមួយជីវិតដើម្បីសិល្បៈវប្បធម៌ជាតិនឹងជាពិសេសបង្ហាត់បង្រៀន ទេចំណេះជំនាញដល់សះគប់គប់រុកឥតហត់នឿយទោះលោកគ្រូមានបញ្ជនច្រើនតែហាយក៏ដែរថ្ងៃនេះកូនប៉ັດជារំភើបតែបានរួមចំណែកក្នុងកម្មវិធីចម្រើនប្រជជនដល់លោកគ្រូដោយជិការគោរពដល់គុណលោកគ្រូដ៏មានអត្តនិច្ចបំផុត កូនផងបងសួរវត្ថុស័ក្តិសិទ្ធិក្នុងលោកតាមបីបាច់ថែរក្សាលោកគ្រូអ្នកគ្រូជាវរៈសិល្បៈក៏ជាមរតកមនុស្សរស់សូមលោកមេសុខភាពល្អបរិបូរអាយុយណ្យយុជាមនុស្សនៅក្នុងកូនកូនជាសិល្បៈក៏បន្តវេននឹងក្នុងបបផហេតដឹកសារវប្បធម៌នៃដងប្រឡងចិត្តខ្មែរជាមួយគ្នានោះដែរកម្ពុជាតារាចម្រៀងរូបនេះក៏បានធ្វើការអ umn អរគុណដល់អ្នកគ្រូលោកគ្រូដែលមានគុណចាញ់ចាញ់ទៀតនៃក្នុងវិស័យនេះផងដែរឆ្លៀកក្នុងឱកាសនោះកូនសូមគោរពអ និងគោរពដឹងគុណអ្នកគ្រូខួនអ្នកគ្រូម៉ុំនិងលោកគ្រូអ្នកគ្រូទាំងអស់ដែលបានបង្រៀនបង្រៀនខ្ញុំដែលលោកទាំងអស់ជាប្រតិបត្តិបំភ្លឺផ្លូវជាការផ្តល់តែមូលដ្ឋានគ្រឹះ នឹងជាចំណែកដល់ថុំថេងធ្វើឲ្យកូនមានថ្ងៃនេះកូននឹងចង់ចាំនៅរដ្ឋបណ្ដាំលោកគ្រូរួមថែរក្សាសិល្បៈវប្បធម៌ក្នុងតំបងជាខ្មែរបុរាណមិនយឺតសម័យមិនបរទេសដែលក្តីគោរពដង្កុនពីកូនថ្ងៃទី15ខែមករាឆ្នាំ2022បាទព្រមិទ្ធនេះគឺតកតងនឹងតារាចម្រៀងល្បីឈ្មោះអ្នកនាងអសុគនកញ្ញាបានរៀបចំកម្មវិធីគោរពដង្កុនដល់លោកគ្រូ បាទអ្នកគ្រូដែលជាវិរៈសិល្បៈក៏ដែលតាមតើបង្ហាត់បង្រៀនបាទកូនសិស្សអរគុណព្រមិមសម្រាប់ការតាមដាននៅអត្តប័តថ្ងៃនេះហើយយើងមកតាមដាននៅអត្តប័តមួយទៀតយាយជ្រួយបាក់ចង្កេះបាត់ពិធីការនេះចូលពេញពេញថាអូនធម្មឡើងអូនយកយាយជ្រួយវត្តកௌណាមួយចន្ទោពេញពេញឆ្លៅថាអ្នកប្រាស្រ័យនៅក្នុងបណ្ដាជនគុំ Facebook និងមហាជនមិនតិចណាស់ទេប៉ិទ្ធជាបានស្គាល់ចាក់ជាមិនខានយាយជ្រួយនោះ ដែលជាអ្នកលក់ផលិតផលតាមអនឡាញដ៏ល្បីម្នាក់ដែលមានផ្ទៃមាត់ដល់ប៊ិចមើលលើកណាស់ក៏មិនដែលຕົកសំណើចបានដែររហូតដល់មានគេយកទៅត្រោលជាញឹកញាប់តាមទៀតផងបច្ចុប្បន្នយីស្រួយកំពុងតែចុកចိတ်ខ្លាំងក្នុងមុខចំនួនរបស់ខ្លួនហើយក៏កំពុងតែសាងសេចក្តីសុខនិងសុភមង្គលក្នុងគ្រួសារដ៏តូចមួយរបស់ខ្លួនផងដែរជាពិសេសជាមួយនឹងកូនស្រីសំណាប់ចិត្តគឺអូនពេញពេញតែម្ដងចំណែកឯកាលពីថ្ងៃទី15ខែមករាឆ្នាំ2022 tiếp តាមកន្លងផុតទៅប្រហែលថ្ងៃនេះគឺឃើញយាយស្រួយប៉ិចប៉ិចប៉ះពូនុយក្នុងកម្មវិធីកំពុងលបីដែលមានឈ្មោះថាអ្នកចាត់ខាងធ្វើឲ្យពុកម៉ែបងប្អូនសោចឡើងជាទឹកភ្នែកតាំងពីដើមរហូតដល់ចប់ជាពិសេសត្រង់ឈុតកម្ពុអ្នកឡាយទាំងពីរគឺយាយស្រួយនិងប៉ិចប៉ិចមកជួយឡាយលក់នៅហាងពូនុយមានឈុតមួយទៀតធ្វើឲ្យគ្រប់គ្នាសោចផ្អើផ្ទះត្រង់ពិធីការណីប្រាប់ពេញពេញថាកូនស្រីសំណាប់ចាត់យាយស្រួយថាអូនថំឡើងអូនយកជ័យស្រួយទៅដាក់វត្តកូនណា កាត់មួយចន្តោះមកស្រាប់តែពេញៗបានឆ្លៅមួយម៉ាត់យ៉ាងខ្ល្លៃថាក៏បានឈុតខ្ល្លៃត្រង់សម្តីកូនស្រីរួចបានបន្ថែមថាកូនដើរតាមកន្លងថតណាស់យកម៉ែទៅដាក់វត្តមើលជាប់ភ្លាមគ្របទប់ចិត្តឡើងជាប់ទៅហើយក៏បានចូលខមមិនភ្លាមថាសູ້បានល្អកូនឆ្លាតណាស់កាត់ទៅរកជ័យស្ួយចាស់ណាស់កូនបងស្រីឆ្លាតណាស់អូនពេញថំឡើងយកជ័យស្ួយទៅដាក់វត្តល្អណាស់ល្អណាស់កូនចាំមើលវីដេអូហ្នឹងពេលគេថំឡើង ទាំង2កូនស្រីស្រឡាញ់ពេញពេញខ្លាំងណាស់បងព្រមទាំងមានពាក្យពេចន៍ច្រើនដែលបានខមមិននឹងលក្ខណៈថាពេញពេញប៉ッチンជាឆ្លាតមែនតើបាទប្រិយមិត្តនេះគឺតាកតើការចាប់អារម្មណ៍ទៅលើអ្នកលក់អនឡាញល្បីឈ្មោះជាស្រួយហើយនឹងកូនឃើញថាឆ្លាតមែនតើអរគុណប្រិយមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីៗទាំងបែបនេះ